សូមលំអរកាយគោរពសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីនិងកញ្ញាប្រិមត្រូទស្សនជនដែលកំពុងតាមដានទស្សនកម្មវិធីផ្សាយពីស្ថានីយ៍ទូរទស្សន៍ TVSRI Asia ជាទីគោរពនៅថ្ងៃនេះសុកសបាយកម្ពុជាថោកមានកិត្តិយសវិលមកជួបលោកស្រីនិងកញ្ញាជាថ្មីម្ដងទៀតវាគ្មិនកិត្តិយសរបស់យើងនៅថ្ងៃនេះគឺជាលោកវិជ្ជបណ្ឌិតមួយរូបដែលមានកិត្តិសព្ទល្បីល្បាញហើយលោកមិនត្រឹមតែជាវិជ្ជបណ្ឌិតដែលមានសមត្ថភា
ការធ្វើកិច្ចការងារជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលបាទក៏ដូចជាបទពិសោធន៍ដែលលោកទទួលបានក្នុងការប្រឡូកកិច្ចការងារសង្គមនៅក្នុងប្រទេសកម្ពុជារបស់ជាងចង់ជ្រាបថាតើលោកវិជ្ជបណ្ឌិតមានឈ្មោះអ្វីដែរលោកធ្វើកិច្ចការងារអ្វីខ្លះហើយស្ដាប់ប្រសាសន៍ផ្ទាល់របស់លោកសូមស្វាគមន៍លោកវិជ្ជបណ្ឌិតជាសំណាងបាទថ្ងៃនេះជាកិត្តិយសណាស់សូមលោកមេត្តាជម្រាបជូនទស្សនិកជនយើងឲ្យកាន់តែពុះស្ដារអំពីជីវប្រវត្តិការចាប់បដិសន្ធិតាំងពីកុមារភាពរហូតដល់ពេលដែលលោកបានចូលប្រឡូកកិច្ចការសិល្បៈជាពិសេសគឺការងារសង្គមបាទអរគុណជ្រាបសួរលោកអនុសូមជម្រាបសួរលោកចំណិតបាទសុខសប្បាយលោកចំណិតបាទមិនប្រាប់ថាសុខសប្បាយក៏ដឹងដែរសុខសប្បាយកម្ពុជាបាទសុខសប្បាយកម្ពុជាព្រោះថានេះជាចំណងជើងថ្មីណាបាទសុខភាពបាទសុខភាពសុខភាពល្អមែនទែនសុខភាពល្អបាទអ្វីដែលល្អសំខាន់ហ្នឹងគឺអត់មានក្បាលពោះដោយសារបានហាត់ប្រាណបាទហាត់ប្រាណបាទអរគុណជ្រាបសួរអស់លោកលោកស្រីទស្សនិកជនដែលកំពុងទស្សនាផងដែរសុខសប្បាយទេបាទខ្ញុំអរគុណណាស់ដែលបានជួបលោកលោកស្រីនៅក្នុងកម្មវិធីរបស់ស្ថានីយ៍ទូរទស្សន៍អូលេខ3បាទ TVC Asia ថ្ងៃនេះហើយខ្ញុំមានសេចក្តីសោមនស្សរីករាយសម្រាប់ការគាំទ្ររបស់អស់លោកលោកស្រីសម្រាប់លើវិស័យសិល្បៈហើយនិងពិសេសសម្រាប់រូបខ្ញុំតាំងពីដើមរហូតមកខ្ញុំជាសំណាងកើតនៅក្នុងឆ្នាំ1971ខ្ញុំបានប្រឡងជាប់បាក់ឌុបនៅក្នុងឆ្នាំ1988ហើយបានប្រឡងចូលសាលាពេទ្យរហូតដល់ជាវេជ្ជបណ្ឌិតនៅក្នុងឆ្នាំ1999មានកម្រិតបន្តិចដោយសារយើងមានបញ្ហាគ្រួសារដោយសារជីវភាពហើយខ្ញុំក៏បានធ្វើដំណើរទៅវៀតណាមទៅរៀននៅវៀតណាមអីចឹងទៅប្រហែលជាអស់លោកខ្លះហើយចប់បាក់ឌុប88ចុះមិនបានទៅជាប់ដុកទ័រឆ្នាំដល់99បាទអញ្ចឹងហើយបានចង់បញ្ជាក់ពីកម្រិតហ្នឹងដែលបានដល់គុណដល់ថ្លៃខ្លះរបស់សម្ដេចនាយកបានអនុញ្ញាតឲ្យពួកយើងមកពីវៀតណាមហ្នឹងបានចូលបន្តនៅសាលាកោះហមអញ្ចឹងបានខាត់ឆ្នាំ3ឆ្នាំបានបន្តចូលរៀននៅសាលាកោះហមបន្តរហូតដល់ឆ្នាំ1999បានបញ្ចប់ជាវិជ្ជាបណ្ឌិតហើយក្នុងកំឡុងពេលនោះដែរដោយសារយើងមានកត្តាជីវភាពទៀតណាអញ្ចឹងខ្ញុំក៏បានចាប់ផ្ដើមជាអាជីពជាសិល្បៈហ្នឹងចាប់ពីឆ្នាំ1997អញ្ចឹង1997បានចាប់ផ្ដើមជាអាជីពសិល្បៈគេហៅតួរងកំពេចកប៉ុកតាំងពីប្រាក់ខែតិចតួចបាទយើងអត់តន់បានជារឿងទីជាការ៉ាអូខេជាការ៉ាអូខេបាទកាលនោះការ៉ាអូខេហ្នឹងគឺលោកផលិតហ្នឹងក៏ធ្លាប់មានដែរអូយើងធ្លាប់សម្ដែងរួមគ្នាហ្នឹងឯងអូកាលចាប់ដើមគេនោះប៉ុន្តែខ្ញុំនោះមុនលោកផលិតនេះដោយសារលោកផលិតក៏ចាប់ដើមជាអ្នកអានព័ត៌មានហ្នឹងបាទដល់ពេលនោះបានយើងដើរទន្ទឹមគ្នាដល់ពេលដែលខ្ញុំប្រឡងជាប់ជាគូសំជាងគេហ្នឹងលោកផលិតមានឈ្មោះហ្នឹងក៏ចូលជាការ៉ាអូខេពីនោះគេយកអ្នកដែលមានមុខមានមាត់បានគេយកថតក្រៅអូខេគេនោះមិនចឹងមានមាត់កាលហ្នឹងគឺជាអនុសាវរីយ៍ច្រើនច្រើនដល់អញ្ចឹងទៅបានคล้ายជាតាំងឆ្នាំ1997រហូតមកដល់បច្ចុប្បន្នហើយខ្ញុំអ្វីដែលពិសេសនោះដោយសារការងារយើងជាវិជ្ជាបណ្ឌិតផងហើយយើងធ្វើការជាមួយនឹងសិល្បៈហ្នឹងគឺដោយសារជាគោលដៅរបស់យើងតាក់ទងជាមួយនឹងសុខភាពតាក់ទងជាមួយនឹងការងារសង្គមវាជាការចូលចិត្តរបស់ខ្ញុំហើយពិសេសនោះគឺខ្ញុំចូលចិត្តផ្សាយនៅអ្វីដែលមិនប៉ះពាល់សុខភាពដោយសារយើងមានបញ្ហាសុខភាពស្រាប់តាំងពីកំណើតមកអញ្ចឹងយើងគិតថាសុខភាពវាជាកត្តាសំខាន់សម្រាប់មនុស្សហើយអ្វីដែលសំខាន់យើងផ្ដល់នៅអ្វីដែលល្អអញ្ចឹងហើយជាគោលដៅនិងជាផ្លូវការរបស់ខ្ញុំគិតអញ្ចឹងហើយអ្វីដែលខ្ញុំបានធ្វើនឹងគឺគប់សំជាមួយនឹងអង្គការសហប្រជាជាតិ UNFPA ហ្នឹងគាត់បានសម្លឹងឃើញថាសិល្បៈហើយមានអាជីពចូលរួមជួយសង្គមអញ្ចឹងហើយជាប់ជាវិជ្ជាបណ្ឌិតអញ្ចឹងត្រូវនឹងដែលអ្វីដែលគាត់ចង់ជ្រើសរើសដល់អញ្ចឹងហើយបានយើងបានជាប់ជាឯកអគ្គរដ្ឋទូតបំណងល្អរបស់អង្គការ UNFPA ហ្នឹងតាំងពីឆ្នាំ2000មករហូតដល់កុងត្រានោះមានរយៈពេល10ឆ្នាំដល់2010បានបញ្ចប់
បាទនិយាយអំពី degree គឺថាលោកបញ្ចប់ការសិក្សាជាវិជ្ជាបណ្ឌិតបាទបាទនិយាយអំពីកិច្ចការងារក្នុងសង្គមគឺថាកម្រិតអន្តរជាតិគឺដូចជាអគ្គរដ្ឋទូតសុឆន្ទៈរបស់អង្គការ UNFPA បាទហើយរបស់អង្គការមួយទៀតគឺជាអង្គការយុវជនខ្មែរយុវជនខ្មែរបាទនេះពេលបច្ចុប្បន្ននេះគឺបន្តរហូតដល់និរន្តរ៍តើបាទបាទពេលណាយើងសុំរត្រែតបានគាត់ឲ្យជួយបើអត់ទេគាត់យើងជួយដោយគ្មានប្រាក់ខែទេបាទការខ្ញុំធ្វើការជាមួយនៅអង្គការ UNFPA ហ្នឹងក៏អត់មានប្រាក់ខែដែរគឺមានតែ certificate បាទ certificate នឹងការ certificate $1 per year $1 បាទ certificate ហ្នឹងគឺមានតែអញ្ចឹងគ្រប់ឯកការទទួលទាំងអស់តែអ្វីដែលលោកវិជ្ជាអំណិតទទួលបានមកវិញគឺកិត្តិយសស្ដីថ្លៃថ្នូរបទពិសោធន៍នឹងការជួយដល់សង្គមជាពិសេសគឺយុវជនខ្មែរទូទៅសង្គមជនប្រហែលជានៅចាំបន្តិចទេលោកវិជ្ជាអំណិតជាសំណាងគឺជាអ្នកសម្របស្រួលនៅក្នុងកម្មវិធីយុវជនឆ្នើមដែលកម្មវិធីនេះគឺល្បីល្បាញខ្លាំងណាស់ហើយយើងក៏បានយុវជនយើងមួយចំនួនក៏បានជើញធ្វើដំណើរទស្សនកិច្ចសិក្សានៅឯសហរដ្ឋអាមេរិកតាមរយៈកម្មវិធីយុវជនឆ្នើមសិល្បករក៏ជាសាស្ត្រាចារ្យដែរគឺជាអ្នកផ្ដល់សារអប់រំសំខាន់សំខាន់ដូចជាលោកវិជ្ជាអំណិតអញ្ចឹងមានចំណេះដឹងក្នុងខ្លួនគេថាមានពេលខ្លះដើរតួជាពិធីករអ្នកសម្របសម្រួលអញ្ចឹងចែកអំលែកនៅចំណេះដឹងផ្នែកវិជ្ជាសាស្ត្រជូនទៅដល់ទស្សនិកជនចែកអំលែកចំណេះដឹងផ្នែកសង្គមជាអសតិបតែម្ដងដូចនេះចំណេះដឹងរបស់លោកចន្ទវិទ្យាសំណាងគឺមិនចេះរីងស្ងួតទេបានន័យថាដងមិនចេះអស់ព្រោះថាលោកចន្ទវិទ្យាសំណាងបើតាមខ្ញុំដឹងចូលចិត្តសិក្សាស្រាវជ្រាវបន្ថែមណាស់ហើយលោកអាចប្រើប្រាស់ភាសាអង់គ្លេសបានទៀតក្រៅពីភាសាជាតិរបស់យើងការចូលរួមជាលក្ខណៈអន្តរជាតិបាទបាទដូចជាអញ្ជើញទៅសហរដ្ឋអាមេរិកនៅទូនេតិជាអគ្គរដ្ឋទូតសុឆន្ទៈផងណាបាទបាទបាទឃើញមានរូបថតជាមួយនឹងអេនជេលីណាជូលីអេនជេលីណាជូលីបាទជាមួយនឹងយូស៊ីកូអារីម៉ូរីនៅក្នុងទំព័រគេហៅទំព័របាទ website បាទបាទវាយតែឈ្មោះខ្ញុំទៅគឺឃើញរូបភាពការងារដែលខ្ញុំបានធ្វើការបាទជាមួយនឹងឈ្មោះអ្នកល្បីល្បាញដោយលោកចន្ទជាសំណាងមិនពិបាកទេគឺវាយគាត់ជាសំណាងវាយចូល Google ជាភាសាអន្តរជាតិជាភាសាអង់គ្លេសក៏បានស្បានជាភាសាខ្មែរយើងក៏បានឃើញហើយបាទចេញមកតាំងពីកាលគាត់នៅស្គមការចាប់ផ្ដើមជីវិតសិល្បៈដំបូងហើយកាលហ្នឹងលោកចន្ទចេញទៅសហរដ្ឋអាមេរិកឃើញថតរូបភាពជាមួយអ្នកនាងអេនជេលីណាជូលីហ្នឹងគឺដូចនៅស្គមហ្នឹងក្មេងទៀតណាប៉ុន្តែមកដល់ឥឡូវប្រហែលឆ្នាំហើយហើយដូចជាបាទឥឡូវចូល20ឆ្នាំជាងហ្នឹងបាទជិត20ឆ្នាំបាទលោកចាំដិតដោយស្មោះត្រង់ទៅជាទ្រឹស្ដីបត់រួមទស្សនៈជីវផ្ទាល់ខ្លួនតើលោកចាំដិតគាត់ថាសិល្បករយើងគួរប្រកាន់ខ្ជាប់នៅចំណុចអ្វីខ្លះដែលជាហៅថាចំណុចជាយុទ្ធសាស្ត្រគន្លឹះដើម្បីរក្សាបានភាពជោគជ័យមានឱកាសហើយតែគាត់ក៏គាត់គាត់ថា give up គាត់បោះបង់ទៅមិនរក្សាពេលវេលានៃការសម្ដែងការប្រឡងសិល្បៈច្រើនក៏អាចធ្វើឲ្យគាត់បាត់បង់ឈ្មោះទៅវិញឬមួយក៏បរាជ័យទៅវិញអរគុណលោកបាទអរគុណលោកប៉ុណ្ណឹងតង់កន្លែងនេះដែលជាបញ្ហាមួយដែលសិល្បៈយើងមួយចំនួនតូចដែលគាត់អត់បានយល់ពីវិន័យហើយនឹងពីក្រមសីលធម៌របស់អាជីពជាអ្នកសិល្បៈហើយទី1ទី2គាត់អ្នកខ្លះទៀតគាត់តែងតែនិយាយថាសិល្បៈគឺជាមនុស្សមួយដែលអត់មានការងារធ្វើជាមនុស្សមួយបានតែរូបសម្បត្តិអ្នកអត់ការងារធ្វើអត់មានរៀនចប់សាលាទេចេះតែស្អាតបានហើយគេតែងតែនិយាយហ្នឹងមិនខុសពីទាហាននិងបលិសបាទដែលគេតែងតែនិយាយអញ្ចឹងតែឥឡូវនេះនាពេលបច្ចុប្បន្នឥឡូវនេះហើយនៅលើពិភពលោកគឺខុសគ្នាហើយឥឡូវនេះយើង2015ខ្ញុំចង់បើកកម្ពុជាត្រង់កន្លែងហ្នឹងដោយលោកបណ្ឌិតក៏ដូចចិត្តដូចខ្ញុំដែរ2015ហើយអញ្ចឹងសមារណកម្មអាស៊ានចូលអញ្ចឹងម្នាក់សុំទោសបងប្អូនទៀមទាខ្លួនឯងត្រូវមានភាសាក្នុងខ្លួនយ៉ាងតិចក៏2បន្ទាប់ពីភាសាកំណើតរបស់យើងបាទយើងគិតថាភាសាវៀតណាមភាសាថៃក៏ជាយានមួយសម្រាប់យើងដែរពីព្រោះអនាគតអាចប្រទេសថៃក៏ចូលរួមថតជាមួយយើងបើយើងអត់មានភាសាយល់ពីគេ director គេពន្យល់មកយើងធ្វើមិនកើតយើងទៅយកលុយគេមិនបាន director វៀតណាមមកចូលមកគាត់និយាយវៀតណាមយើងស្ដាប់អត់បានខាងជប៉ុនមកបើអ្នកណាគ្រប់យើងចង់និយាយថាយើងត្រូវបើកបេះដូងឲ្យទូលាយយើងត្រូវទទួលស្គាល់ភាពរីចម្រើនភាពពាណិជ្ជកម្មនៃបណ្ដាប្រទេសលើពិភពលោកហើយអញ្ចឹងបងប្អូននាពេលបច្ចុប្បន្ននេះត្រូវគិតថាសិល្បៈក៏ទាមទារចំណេះដឹងខ្ពស់ដែរបើបងប្អូនគ្មានចំណេះដឹងបងប្អូនគ្មានបទពិសោធន៍បងប្អូនមិនបានទទួលជោគជ័យក្នុងការសម្ដែងទេពីព្រោះសិល្បៈគឺជាការត្រាប់ភាពពិតនៅក្នុងសង្គមគឺជាកញ្ចក់ឆ្លុះបញ្ចាំងនៅក្នុងសង្គមបើសិនជាយើងដើរតួជាមនុស្សឆ្កួតបើយើងអត់ឃើញនៅក្នុងសង្គមអ្នកឆ្កួតអកប្បកិរិយាគេមិនយើងស្វែងយល់ពីគេមិនយើងអីមិនតើយើងសម្ដែងឲ្យអ្នកមើលយល់ថាយើងជាមនុស្សឆ្កួតបានដែរឬក៏អត់
នេះជាចំណុចមួយដែលសំខាន់ដែលខ្ញុំគិតថាទៀមទាចំណេះដឹងជាកត្តាគោលបាទអរគុណលោកបច្ចាំដឹកកាត់ប្រសាសន៍លោកបន្តិចតើតើនឹងការសម្ដែងនេះខ្ញុំនៅចាំអនុស្សាវរីយ៍មួយខ្ញុំបានចូលរួមនៅក្នុងការផលិត sport អប់រំមួយរបស់ភាពឆាំងពើពុកលួយបាទពេលនោះលោកបច្ចាំដឹកគឺជាតួអង្គសំខាន់ណានិយាយអំពីសុបិនអាក្រក់របស់ប្រព្រឹត្តអំពើពុកលួយឃើញលោកបច្ចាំដឹកសម្ដែងសមអញ្ចឹងលោកបច្ចាំដឹកទោះបីជាមិនធ្លាប់ឃើញថាជនប្រព្រឹត្តអំពើពុករលួយនឹងគាត់គេងសបិនយ៉ាងម៉េចណាតែលោកសំដែងបានល្អមែនតើលោកបានពេញចិត្តចំពោះការសំដែងបែបនេះទេបានពេញចិត្តនិយាយដោយខ្លីទៅកាលនោះហើយយើងក៏មានខ្ញុំខ្លួនឯងក៏មានចំណុចខ្វះខាតដែរការសំដែងហ្នឹងតែដោយសារលោកផលិតជាមួយនឹងក្រុមការងារជួយបំពេញបន្ថែមនៅចំណុចហ្នឹងទទួលស្គាល់ហើយយើងហ្នឹងតែខ្ញុំថាយើងអត់បានដឹងពីចំណុចហ្នឹងតែដោយលោកផលិតបានដឹងក្រុមការងាររបស់លោកផលិតគាត់បានដឹងអញ្ចឹងគាត់សំណពោថាដូចយើងនៅស្ទើគាត់សុំថែមបន្តិចទៀតអញ្ចឹងតើតើយើងអ្វីដែលគាត់ជា director គាត់បញ្យលមក direct មកយើងបញ្យលមកបានយើងយល់ថាគាត់ចង់បានអីបានយើងធ្វើបានទទួលបានប្រាក់កម្រៃជាចំណូលទស្សនិកជនពិតជាចង់ដឹងថាតើមួយថ្ងៃប្រមាណហើយជារួមតើបើសិនជាថតជាចម្រៀងអីលោកលោកចំណិតហើយជាមិនលាក់បាំងទេណាបាទខ្ញុំបានតែ $70 ដុល្លារក្នុងមួយថ្ងៃទេក្នុងមួយថ្ងៃ $70 ដុល្លារបាទមានថាត្រូវចំណាយពេលមួយថ្ងៃសម្រាប់ការងារនឹងតែម្ដងបាទទៅលើការសម្ដែងជាវីដេអូភាគឬមួយក៏ជា spot ពាណិជ្ជកម្មតើបើ spot ពាណិជ្ជកម្មក្នុងតម្លៃផ្សេងទៀតតម្លៃបានលើសនឹងបន្តិចទៅអរគុណលោកចំណិតក្នុងអារម្មណ៍របស់លោកចំណិតគិតថាក្នុងនាមលោកជាសិល្បករជាតួអង្គសម្ដែងនឹងថាតើសិល្បករខ្មែរគួរទទួលបានតម្លៃខ្លួនឬក៏កម្លាំងពលកម្មក្នុងមួយរឿងខ្សែរឿងដុំហើយជាប្រមាណ1000ដុល្លារដែរឬក៏អាចដល់ផ្ទង់10000ដុល្លារឬយ៉ាងម៉េចបាទអរគុណជាការស្នើសុំឲ្យលោកជំនពោដល់ផលិតករយើងព្រោះថាស្ថានីយ៍ទូរទស្សន៍ TV3 Asia សុខសบายកម្មជាថប់នឹងគេថានឹងលើកសំណួរដែលសុំឲ្យនិយាយការពិតឲ្យដើម្បីគេថាជាជំនួយស្មារតីទៅដល់មហាជនឲ្យលោកបានជ្រាបហើយលោកយល់ច្បាស់អំពីថាសិល្បករយើងមានស្រឡាញ់បេះដូងមានណាបំរើសិល្បៈថែទន្ទឹមមនុស្សក៏គួរជួយគិតគូរអំពីកត្តារស់នៅជីវភាពបច្ចុប្បន្នផងដែរបាទលោកចង់បានកម្រៃខ្លួនប្រមាណដែរបាទបើសិនជា2015ជាចូលមកដល់បាទខាងខ្ញុំជាតារាចង់បានគឺសំណូមពរឲ្យផលិតករគាត់បានលុយច្រើនសិនបានចូលដល់តួដែរបើយើងបាទបើផលិតករគាត់អត់មានលុយយើងទាគាត់1000យើងគាត់បានលុយដល់ផលិតប្រកាសលោកវិចិត្រតន្ទឹមនឹងការចង់បានពីផលិតករក៏សិល្បករខ្លួនឯងគួរពង្រឹងសមត្ថភាពជំនាញវិជ្ជាជីវៈឲ្យបានត្រឹមត្រូវនិងច្បាស់លាស់ដើម្បីបម្រើឲ្យការផលិតតែទៅនឹងថាពេលវេលាការទទួលខុសត្រូវទទួលសេចក្ដីជំនាញគ្រប់កម្មវិធីយើងសូមគ្រប់ផ្លែមដល់គុណយ៉ាងជ្រៅបាទចំពោះ Waffle Cafe Orange បាទដែលមានទីតាំងនៅផ្ទះលេខ61ផ្លូវលេខ63សង្កាត់ទលេបសាខាចំការមូនរាជធានីភ្នំពេញដែលមានទូរស័ព្ទលេខ023216464ដែលអនុញ្ញាតឲ្យខ្ញុំបាទសុផានិតនិងលោកបច្ចៈបណ្ឌិតដែលទទួលសេចក្ដីបានស្គាល់ច្បាស់ថាជាសិល្បករខ្មែរគំរូមួយរូបពេលវេលាដល់ទីបញ្ចប់ហើយសូមគ្រប់ផ្លែមដល់គុណជ្រៅចំពោះលោកវិជ្ជាអំដិតដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីនេះសូមអរគុណលោកបណ្ឌិតក៏ដូចជាសូមអរគុណតស្ថានីយ៍ទូរទស្សន៍ប៉ូលីបី Free Asia បាទដែលបានផ្តល់ឱកាសឲ្យខ្ញុំបានចូលរួមក្នុងកម្មវិធី Cambodia សុបាយសុខសบายកម្ពុជាថប់សុបាយកម្ពុជាថប់ថ្ងៃនេះគឺជាសារខ្លីឲ្យសូមឲ្យពិសេសបងប្អូនយុវវ័យទាំងអស់ធ្វើដំណើរតោណាមកណាឲ្យជៀសផុតពីគ្រឿងញៀននិងមានរោគអេតជំងឺអេតហើយអ្វីដែលពិសេសនោះគឺទទួលទានគ្រឿងសារានោះកុំឲ្យលើសពីកំណត់បើសិនជាទទួលទានប៉ុន្តែបើគួរតែពេលដែលបើកបោកុំទទួលទានសារាអីហើយពាក់មួកសុវត្ថិភាពផងហើយអ្វីដែលខ្ញុំចូលរួមសូមអរគុណតែប៉ុណ្្នឹងហើយយើងទាំងអស់គ្នាគឺដើម្បីសុខភាពទៅថ្ងៃអនាគតតើតាមានសុខភាពតើតាមានជីវិតទើបយើងបំពេញនៅផែនការនៃជីវិតរបស់យើងបានជោគជ័យបាទI'm gonna go get some food.